លោក Donald Trump បានធ្វើសន្និសីទកសែតមួយថានឹងខលមកនយោបាយប្រទេសកម្ពុជាយើងហើយនឹងថៃដើម្បីបញ្ចប់សង្គ្រាមខ្ញុំគិតថាបើសិនជាថៃស្ដាប់ម្ដងនេះសង្គ្រាមនឹងត្រូវបានបញ្ចប់ក៏ប៉ុន្តែបើសិនជាថៃមិនស្ដាប់សង្គ្រាមនេះនឹងកាន់តែរីករាលដាលធំទៅអញ្ចឹងសូមបងប្អូនតាមដានទាំងអស់គ្នាជាពិសេសបងប្អូនខ្មែរយើងសូមមេត្តាជួយទៅ follow page របស់នាយករដ្ឋមន្ត្រីនិងប្រធានាធិបតី Donald Trump ដើម្បីតាមដានព័ត៌មាននេះទាំងអស់គ្នាហើយកន្លងទៅខ្ញុំតែងតែលើការគ្រប់គ្រងរបស់បងប្អូនយើងគឺចង់ឲ្យមានការចូលរួមពីសំណាក់លោកខាងលិចឬក៏ប្រជាធិបតេយ្យជាពិសេសគឺចង់ឲ្យអាមេរិកមានវត្តមាននៅលើទឹកដីយើងក៏ប៉ុន្តែខ្ញុំកម្រឃើញបងប្អូនចូលទៅ follow គ្រប់page របស់អ្នកដឹកនាំធំរបស់អាមេរិកណាអញ្ចឹងនេះគឺជាកំហុសឆ្គងមួយដែលយើងតែងតែនិយាយថាយើងចង់បានអាមេរិកក៏ប៉ុន្តែសកម្មភាពជាក់ស្ដែងសូម្បីតែ follow page របស់ប្រធានាធិបតីអាមេរិកក៏យើងធ្វើមិនបានដែរនេះជាចំណុចមួយដែលបងប្អូនត្រូវតែកែនាំគ្នាទៅ follow page របស់ប្រធានាធិបតីអាមេរិកឬក៏ share នៅអ្វីដែលប្រធានាធិបតីអាមេរិកគាត់បានលើកឡើងគាត់បានធ្វើ presentation មួយដែលបញ្ជាក់យ៉ាងច្បាស់ថានឹងប្រើ power ដើម្បីបញ្ចប់សង្គ្រាមរវាងកម្ពុជាហើយនិងថៃ